រដ្ឋកិច្ចសំខាន់ៗសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកើតត្រឹមថ្ងៃពុធទី16ខែមិនិលឆ្នាំ2022ដោយយោងតាមច្បាយក្រុងរងមារីយូប៊ុលបាននិយាយថាកងយោធារុស្ស៊ីបានកាន់កាប់ពលរដ្ឋអ៊ុយក្រែនចំនួន400នាក់ដែលក្នុងនោះរួមបញ្ចូលទាំងក្រុមគ្រូពេទ្យនិងអ្នកជំងឺមានសភាពដូចជា ការចាប់ពួកគេធ្វើជាចំណាប់ខ្មាំងផងដែរក្នុងនោះនៅក្នុងមន្ទីរប៉េតក្រុងមារីពូលដライជនស៊ីវិលប្រមាណជា20000នាក់ផ្សេងទៀតបានចាក់ចេញពីទីក្រុងមារីពូលរួចហើយកាលពីថ្ងៃអង្គារនេះបបផ្អែកតាមការអះអាងរបស់មន្ត្រីជាន់ខ្ពស់ប្រទេសអ៊ុយក្រែន ដំណើរការពិភាក្សារវាងក្រមមន្ត្រីរុស្ស៊ីនិងអ៊ុយក្រែនបានបញ្ចប់ហើយកាលពីប៉ុន្មានម៉ោងមុនហើយគេក៏គ្រោងនឹងបន្តកិច្ចពិភាក្សាបន្តទៀតនៅថ្ងៃពុធនេះចំពោះលទ្ធផលវិញមិនទាន់មានការវិវ័តទៅជាបែបណាឡើយមានន័យថាស្ថានភាពនៅតែដដាបើតាមប្រមុខអ្នកចចាភាគីអ៊ុយក្រែនប៉ូដូយ៉ាក់បានថ្លែងថា ការផ្ទុយគ្នាជាមូលដ្ឋានលើដំណើរការចរចានោះប៉ុន្តែនៅមានឱកាសជជែកបន្តស្របពេលដែលដំណើរគ្នានេះដែរអភិបាលក្រុងគីវវីតាលីគ្លីវโกបានប្រកាសអំពីបម្រាមគោចររយៈពេល35ម៉ោងនៅក្នុងរដ្ឋធានីដោយប្រមានអំពីភាពលំបាកនិងគ្រោះថ្នាក់នៅចំពោះមុខការវាយប្រហារតាមអាកាសរបស់ភាគីរុស្ស៊ីនៅតែបន្តទៅលើស្ថានីយ៍រថភ្លើងក្រោមដី និងអាគីអ្នកស្រុករស់នៅដែលបង្កឲ្យស្លាប់មនុស្ស៤នាក់នៅព្រឹកថ្ងៃពុធអ្នកក្សែតជនជាតិរុស្ស៊ីឈ្មោះ Marina Osvanikova ត្រូវបានគេពីនិតតាមបែបរដ្ឋបាលបន្ទាប់ពីមានរូបភាពភ្ជាប់នឹងការផ្សាយនៅលើកញ្ចក់ទូរទស្សន៍ដែលមានសម្ដែងជាបដាថាកុំមានសង្គ្រាមរដ្ឋាការទីក្រុងក្រំឡាំងបានឆ្លើយតបទៅនឹងទនកម្មថ្មីរបស់អាមេរិក ដោយមានការហាមឃាត់ពលរដ្ឋអាមេរិកចំនួន13នាក់មិនឲ្យចូលប្រទេសរុស្ស៊ីដោយរົບបញ្ជាទាំងលោកប្រធានាធិបតីជូបៃដិនផងដែរដៃលាយនាយករដ្ឋមន្ត្រីសាធារណៈចេកនាយករដ្ឋមន្ត្រីប៉ូឡូននិងនាយករដ្ឋមន្ត្រីស្លូវ៉ាគីបានធ្វើការជួបប្រជុំជាមួយនឹងលោកប្រធានាធិបតីអ៊ុយក្រែនសេឡេនស្គីនៅក្នុងរដ្ឋធានីគៀវ នៅលោកស្រីអ្នកនាងកញ្ញាចិត្តីមេត្រីនេះគឺការសង្ខេបព្រឹត្តិការណ៍សំខាន់សំខាន់រវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនកើតត្រឹមថ្ងៃទី16ខែមីនាឆ្នាំ2022សង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែននៅតែបន្តយ៉ាងកដៅកគុកទោះបីជានឹងមានការចរចាជឿចលលើកហើយក៏ដោយក៏ប៉ុន្តែការចរចានោះមិនមានផលផ្លែនោះឡើយ